I want to pass over this quite quickly I want to pass over ខ្ញុំចង់មិនរវីរវល់ចឹងពាក្យ pass over ហ្នឹងវាស្មើពាក្យ ignore បង្ងើយកន្តើយឬក៏មួយទៀតប្រែថាមិនរវីរវល់ខ្ញុំចង់ pass over ហ្នឹងមានន័យខ្ញុំចង់មិនរវីរវល់ this quite quickly រឿងនេះឲ្យយ៉ាងលឿនបំផុតឬក៏ខ្ញុំចង់បង្ងើយកន្តើយរឿងនេះយ៉ាងលឿន bring up មានន័យថា vomit នឹងក្អួត bring up ក្អួតជា verb I was very ill ខ្ញុំឈឺធ្ងន់ណាស់ I can't bring up ខ្ញុំក្អួតណាខ្ញុំក្អួត everything គ្រប់យ៉ាងទាំងអស់ I ate ដូចខ្ញុំបានហូបអញ្ចឹងបងប្អូនកន្លែងមើលពាក្យ ill នឹងឈឺដល់ very ill ឈឺខ្លាំងឬឈឺធ្ងន់ណា I was very ill ខ្ញុំឈឺខ្លាំងណាស់ឬខ្ញុំឈឺធ្ងន់ណាស់ I can't bring up kept នឹងនៅតែរក្សាខ្ញុំនៅតែក្អួត everything មានន័យថាអ្វីៗគ្រប់យ៉ាង I ate ដូចខ្ញុំបានញ៉ាំអូខេ I ខ្ញុំ ate នឹងមកពីពាក្យ eat ទៅជា ate បានញ៉ាំអញ្ចឹងពាក្យ bring up ពាក្យ bring up វាស្មើពាក្យ vomit ក្អួត answer for គឺមានន័យថា guarantee វាស្មើពាក្យ guarantee ធានាប្រែថាធានា answer for គឺធម្មតាបើន័យត្រង់ប្រែថាឆ្លើយសម្រាប់អីមួយប៉ុន្តែ phrasal verb មួយនេះប្រែថា guarantee ប្រែថាធានា I will answer for his debt ខ្ញុំនឹងធានាបំណុលរបស់គាត់អញ្ចឹងពាក្យ I will ខ្ញុំនឹង answer for នឹងមានន័យធានា his debt ហ្នឹងគឺបំណុលរបស់គាត់ if he can pay on the day ប្រសិនបើគាត់មិនអាចសងលុយឲ្យតាន់ពេលវេលាឬក៏ឲ្យតាន់ថ្ងៃណាថ្ងៃនេះគឺថ្ងៃដែលត្រូវបង់ on the day មានន័យតាន់ពេលវេលាឬក៏តាន់ថ្ងៃដែលត្រូវបង់អូខេអញ្ចឹង I will answer for his debt ខ្ញុំនឹងធានាសម្រាប់បំណុលរបស់គាត់ហ្នឹងប្រសិនបើគាត់មិនអាចសងលុយតាន់ពេលវេលាមានន័យ on the day នឹងតាន់ពេលវេលាឬក៏តាន់ថ្ងៃដែលគាត់ត្រូវបង់ហ្នឹង pass out ជា verb ប្រែថា distribute ហ្នឹងគឺមានន័យធ្វើទានចែកចាយ I will pass out copy of the agenda ខ្ញុំនឹងចែកចាយសំណៅឯកសារនៃសំណៅឯកសាររបៀបវិរៈអូខេរបៀបវិរៈផ្សេង agenda ហ្នឹងគឺមានន័យថារបៀបវិរៈនៅក្នុងដូចជាការប្រជុំអញ្ចឹងដំបូងត្រូវធ្វើម៉េចធ្វើនេះមានការងារដូចយើងប្រជុំអញ្ចឹងតែដំបូងយើងត្រូវស្អីថាគោរពទង់ជាតិបន្ទាប់មកអាដាមណាមានប្រសាសន៍បន្ទាប់មកមានអាដាមណាមានប្រសាសន៍បន្ទាប់មកកម្មវិធីអីអញ្ចឹងទៅអាហ្នឹងគេហៅបន្តមកទៀតគឺមានអីជាអាហ្នឹងគេហៅថា agenda ខ្មែរយើងគេហៅថារបៀបវិរៈនៅក្នុងការធ្វើមួយនិយាយចំគេហៅថាកម្មវិធីណារបៀបនៃកម្មវិធីទៅត្រូវចាត់ចែងធ្វើអីខ្លះហ្នឹងអញ្ចឹង I will pass out ខ្ញុំនឹងចែកចាយ the copies មានន័យថាសំណៅឯកសារ of agenda or the agenda នៃរបៀបវិរៈនៃកម្មវិធីរបៀបវិរៈទៅធ្វើអីខ្លះហ្នឹងណា get on មានន័យថា contact គឺមានន័យថាតាក់ទង get on មួយទៀតប្រែ contact តាក់ទង I got something to do for about an hour after that get at me I get something មានន័យខ្ញុំមាន I got something មានន័យខ្ញុំមានរបស់ខ្លះ to do ដើម្បីធ្វើខ្ញុំមានការងារខ្លះ I got something ខ្ញុំមានការងារខ្លះ to do ដើម្បីធ្វើ for about an hour សម្រាប់រយៈពេលប្រហែលជា1ម៉ោង after that តទៅពីនោះ get at me តាក់ទងមកខ្ញុំមកណាតទៅពីនោះតាក់ទងមកខ្ញុំអញ្ចឹង get at me ប្រែតាក់ទងខ្ញុំអញ្ចឹងពាក្យ I got ហ្នឹងមកពីពាក្យ I have got មានន័យខ្ញុំមាន something រឿងរ៉ាវខ្លះ to do ដើម្បីធ្វើ for about ហ្នឹងប្រែថាប្រហែលជា an hour ហ្នឹងគឺ1ម៉ោង after that បន្ទាប់ពីនោះមក get at me តាក់ទងមកខ្ញុំមកណា look at ហ្នឹងប្រែមានន័យថា consider ធម្មតាពាក្យ look at ហ្នឹងកលេចមើលអីមួយណានៃត្រង់ប៉ុន្តែ look at ក្នុង phrasal verb មួយយ៉ាងទៀតគឺយើងអាចមានន័យថា consider គិតពិចារណាទៅលើមួយ
I look at the possibility of buying a new car I look at មានន័យខ្ញុំគិតពិចារណា look at ណាព្រោះ look at នេះស្មើពី consider ណាពេលហ្នឹងគិតពិចារណា I look at ខ្ញុំគិតពិចារណាទៅលើសមត្ថទៅលើលទ្ធភាពដែលអាចកើតមាននៃការទិញឡានថ្មីអញ្ចឹងបងប្អូនកន្លែងមើលនេះ I look at ខ្ញុំគិតពិចារណា the possibility ហ្នឹងគឺមានន័យថាលទ្ធភាពដែលអាចធ្វើទៅបានណាលទ្ធភាពដែលអាចធ្វើទៅបាន of នៃ buying នៃការទិញ a new car ឡានថ្មីអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលចូលចិត្តទស្សនាមេរៀនបង្រៀនភាសាអង់គ្លេសរបស់ខ្ញុំហើយបើសិនជាបងប្អូនពេញចិត្តមេរៀនរបស់ខ្ញុំសូមបងប្អូនកុំភ្លេចជួយចុច Subscribe ជួយ Share និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពីខ្ញុំបាយបាយ